តំបន់មួយចំនួនក្នុងរាជធានីភ្នំពេញនិងខេត្តយ៉ាងហោចំនួន3ត្រូវគេរាយការណ៍ជុំវិញការលិចដោយទឹកចំនួនអស្ចារ្យណាស់នៅមានសេចក្តីរាយការណ៍យ៉ាងហោរាជធានីភ្នំពេញនិងខេត្តចំនួន3គឺខេត្តកណ្ដាលខេត្តបាត់ដំបងនិងខេត្តកំពង់ធំត្រូវគេរាយការណ៍ជន់លិចដោយទឹកភ្លៀងដែលបានធ្លាក់ជាប់រយៈពេលប្រមាណថ្ងៃនេះកម្ពុជាក៏ដូចជាប្រទេសក្នុងតំបន់នេះប្រមាណថ្ងៃមកនេះបានរងនឹងឥទ្ធិពលព្យុះហ្គេមីដែលបង្កការធ្លាក់ភ្លៀងយ៉ាងខ្លាំងក្លាព្យុះហ្គេមីត្រូវបានគេរាយការណ៍ថាបានថមថយឥទ្ធិពលរបស់វាទៅហើយប៉ុន្តែការធ្លាក់ភ្លៀងបង្កចំនួនប្រមាណថ្ងៃរួចមកនេះបានបង្កការលិចលង់ដល់ភូមិខាងត្បូងប្រទេសចិនគឺនៅក្នុងខេត្តហ៊ូណានមានមនុស្សស្លាប់ចំនួន15នាក់នៅតៃវ៉ាន់ស្លាប់3នាក់នៅហ្វីលីពីនស្លាប់65នាក់នៅវៀតណាមស្លាប់10នាក់និងបាត់ខ្លួន9នាក់ខណៈនៅកម្ពុជាមិនទាន់មានសេចក្តីរាយការណ៍អំពីមនុស្សបាត់បង់ជីវិតឡើយប៉ុន្តែនៅស្ទឹងប្រៃថ្នោតគឺត្រឹមថ្ងៃទី29កក្កដាកម្ពស់ទឹកត្រូវបានគេរាយការណ៍ថាបានកើនឡើងជាខ្លាំងដល់កម្រិតប្រកាសអាសន្នយោងតាមរដ្ឋបាលខេត្តកណ្ដាលគិតត្រឹមថ្ងៃទី28កក្កដាពលរដ្ឋ7500គ្រួសារនៅក្នុងក្រុងតាខ្មៅនិងស្រុកកណ្ដាលស្ទឹងបានរងផលប៉ះពាល់ពីការហក់ឡើងនៃចំនួនទឹកស្ទឹងប្រែកថ្នោតនេះសង្កាត់កំពង់សំណាញ់ក្នុងក្រុងតាខ្មៅមានពលរដ្ឋចំនួន110គ្រួសារបានរងការជន់លិចនិងត្រូវបានជម្លៀសរកទីទួលសុវត្ថិភាពរួចខណៈ88គ្រួសារទៀតបានរងផលប៉ះពាល់នៅឃុំកណ្ដោកស្រុកកណ្ដាលស្ទឹងនោះវិញប្រជាពលរដ្ឋរងផលប៉ះពាល់ដោយចំនួនទឹកភ្លៀងមានចំនួន294គ្រួសារខណៈគ្រួសារត្រូវបានជម្លៀសទៅកាន់ទីទួលមានសុវត្ថិភាពមានចំនួន37គ្រួសារអភិបាលខេត្តកណ្ដាលលោកគួចចម្រើនរួមជាមួយរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមលោកថៅជេថានៅព្រឹកថ្ងៃទី29ខែកក្កដាបានចុះពិនិត្យស្ថានភាពទឹកជំនន់ក្នុងភូមិសាស្ត្រប្រឡាយ94និងប្រឡាយ96ស្ថិតនៅឃុំកណ្ដោកស្រុកកណ្ដាលស្ទឹងនិងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅព្រមទាំងចុះពិនិត្យការស្ដារកាយបើកមុខរំដោះទឹកនៅក្នុងស្រុកស្អាងដើម្បីបញ្ជៀសការជន់លិចក្នុងភូមិសាស្ត្រស្រុកកណ្ដាលស្ទឹងនិងក្រុងតាខ្មៅជាមួយនឹងសេចក្តីរាយការណ៍ជុំវិញកំពស់ទឹកស្ទឹងប្រៃថ្នោតកាន់តែកើនឡើងនេះភូមិមួយចំនួនក្នុងសង្កាត់2ក្នុងខណ្ឌដង្កោត្រូវគេរាយការណ៍បានជន់លិចដោយទឹកភ្លៀងសង្កាត់ទាំងពីរដែលបានលិចដោយសារទឹកភ្លៀងហូរចេញពីស្ទឹងប្រៃថ្នោតនេះពេលនេះគឺសង្កាត់គងណ້ອຍនិងសង្កាត់សាក់សំពៅដោយក្នុងនោះភូមិចំនួន5បានលិចបង្កឲ្យប៉ះពាល់ផ្ទះប្រជាពលរដ្ឋចំនួន43ខ្នងនិងលិចផ្លូវចំនួន1ខ្សែខេត្តបាត់ដំបងសាលារៀនចំនួន5ត្រូវបានផ្អាកការបង្រៀនខណៈមានផ្ទះជាច្រើនរយខ្នងបានរងនឹងទឹកជំនន់អភិបាលខេត្តបាត់ដំបងលោកសុកលូបានថ្លែងនៅថ្ងៃទី29ខែកក្កដាបញ្ជាក់ថាទឹកជំនន់ពីស្ទឹងសង្កែបានជន់លិចផ្ទះប្រជាពលរដ្ឋចំនួន500ខ្នងនៅស្រុកចំនួន3គឺស្រុកឯកភ្នំស្រុកបណ្ណន់និងស្រុកសង្កែក្នុងនោះសាលារៀនចំនួន5នៅស្រុកឯកភ្នំត្រូវបានផ្អាកការបង្រៀនជាបណ្ដោះអាសន្នដោយសារទឹកជន់លិចចំពោះផលដំណាំផ្សេងផ្សេងពិសេសដំណាំស្រូវមានប្រមាណ300ហិកតាបានរងផលប៉ះពាល់ផងដែរនៅថ្ងៃទី29ខែកក្កដានេះទឹកស្ទឹងសង្កែបានបន្តហក់ឡើងដល់កម្រិតប្រុងប្រយ័ត្នខ្ពស់គឺ13កណ្ដក់សញ្ញា70ម៉ែត្រខណៈកម្ពស់ទឹកប្រកាសអាសន្នគឺ14កណ្ដក់សញ្ញា50ម៉ែត្រអភិបាលខេត្តបាត់ដំបងបានអំពាវនាវឲ្យប្រជាពលរដ្ឋរស់នៅតាមបណ្ដោយស្ទឹងបន្តប្រុងប្រយ័ត្នឲ្យតាមដានការជូនដំណឹងរបស់អាជ្ញាធរជាប់ជានិច្ចបច្ចុប្បន្នទឹកបានហូរមកតាមលូចូលក្នុងក្រុងបណ្ដាលឲ្យតំបន់មួយចំនួនដូចជានៅត្រង់ផ្សារបឹងឈូកនៃក្រុងបាត់ដំបងត្រូវបានជន់លិចក្រៅពីក្រុងបាត់ដំបងតំបន់ជាប់មាត់ស្ទឹងសង្កែក្នុងភូមិសាស្ត្រស្រុកបាណន់ជាពិសេសស្រុកឯកភ្នំដែលជាស្រុកទំនាបជាងគេបានរងការលិចលង់ផ្ទះសំបែងស្រែចម្ការច្បារដំណាំនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតចំណែកឯខេត្តកំពង់ធំនោះវិញនៅថ្ងៃទី9ខែកក្កដានេះកម្លាំងបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានត្រៀមខ្លួនដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយគ្រោះទឹកជំនន់ក្នុងភូមិសាស្ត្រខេត្តខណៈជំនន់ទឹកភ្លៀងកាន់តែកើនឡើងក្រសួងធនធានទឹកនិងឧតុនិយមបានថ្លែងថាបាតុភូតភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅតែកើតមានក្នុងសប្តាហ៍នេះខណៈឥទ្ធិពលសម្ពាធទាបបានគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងនិងសមុទ្រអាន់ឌឺម៉ាន់ភាគកណ្ដាលនិងខាងកើតឈូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គនិងមកលើព្រះរាជាណាចក្រកម្ពុជាផងដែរ